ជួយខមរាឲ្យបានសង្ខាតរៀងទៅអ៊ីមេហេតិបតុបាទិសការេបតាំងធម្មាសង្ឃាអភិបុជ្ជាយាមមេតាទេតាទេនិគុណវន្តានិញ្ចមៃហាញ់ចតិការតាំងថាយហេតាយសុខាយនមោតសពកវតោអរហតោសម្មាសម្ពុទ្ធាសនមោតសពកវតោអរហតោសម្មាសម្ពុទ្ធាសនមោតសពកវតោអរហតោសម្មាសម្ពុទ្ធាសង្យោសនេសណោវរពោធិមលេមិរង្សាសេនង្មហតង្យោពោធិមិកាយចអនន្តញ្ញាណោលោកតមោតាំងបណមាមិពុនធាំងយេចពុទ្ធាអតីតាចយេអនាគតាបៃចោបញ្ញាចយេពុនធាអហង្វន្តាមិសាបតិអតិបិសោភគវាអរហង្គសម្មាសម្ពុទ្ធវៃជាចរណសម្បន្នោសុគតោលោកវិទូអនតរោបុរិសត្តមេសារថេសាទថាណោសានំពុទ្ធោភគវាទេតាំងអរហតិគុណសង្ឃយោតាំងពុទ្ធាំងសិរសានមៀចពុនធាំងអ៊ីមេហេសាការេហេអភិបោជយាមេណទ្ធិមេសរណំអញ្ញពុនធោមេវរังឯតេនសាយចវៃចេណហោតមេតិយមង្គលំអត្តមង្គេនវន្តេហំបតតំសង្វរតមង្គុទ្ធេយោខលិតោតសោពុទ្ធោខមតតំមមំអថង្គិការីយបថោចនាណំមោខាបវេសាយអុជូចមេកោធម្មោអញ្ញសន្តិការោបណៃតោនិយានិកោតាំងបណិមាមិធម្មំយេចធម្មាអតីតាចយេចធម្មាកតាបច្ចុប
បញ្ញាចយេធម្មាអហង្វន្តាបតិស្វកហតោភគវតាធម្មោសន្តន្តិកោអកាលិកោសិកោអោបញ្ញិកោបច្ចតតាំងវេទិតាពវញ្ញោហេណាតេបេសរណំអញ្ញំធម្មោមេសរណំវរំហេវេណសាយចវាយចេណហន្តមេចេយមង្គលំអតមង្គណវន្តេហង្គធម្មិញចតុវិវរំធម្មេយោខលិតោតោសោធម្មោខមតោតាំងមេមង្គសង្គហោវិសុទ្ធោវរតៈខេណៃយោសន្តន្ត្រិយោសាពមលាបហិណោគុណេលេកេតិបាតោអនាសវោតាំងបណមាមិសង្ខង្យេចសង្ឃាអតីតាចយេចសង្ឃាតាបច្ចបណ្ណាចយេសង្ឃាសង្ឃាអហង្វន្តាមេសាបតិសុបដិបណ្ណោភគវតោសាវកាសង្ឃោយុបដិបណ្ណោភគវតោសាវកាសង្ឃោញាយបដិបណ្ណោភគវតោសាវកសង្ឃោសាមីចេបដិបណ្ណោភគវតោសាវកសង្ឃោចន្ទារេពុរេសយុគៀនៃអត្ថពុរេសបកលាអេសភគវតោសាវកសង្ឃោហោណៃយោបាហោណៃយោតៈខេណៃយោអញ្ចលិករណៃយោអនុតរង្គបញ្ញាខេតាំងលោកាសាតិណាតិមេសរណំអញ្ញំខោមេសរណំវរំអេតេណសាញ់ណហន្តមេចិយមង្គលំអតមង្គេនវន្តេហង្សង្ខេញចតុវិធោតមង្គសង្ខេយោតោសាសង្ខោខមតោតាំងមមង្គវន្តាមិចេតយំសាពាំងសាបដ្ឋានេតតាំងសារីរកធាតមហាពោធម្មពុទ្ធរូបង្សកលង្សតិណាអញ្ចឹងសូមនិមន្តកណ្ណាគុំម្ចាស់សូត្រនៅណាធម៌សូត្រមុនកណ្ណាសកេកមេចរូបេកេរិសិក្ខរតតេចន្ទលកេវិមានណេតិបេរតេភិមមេរវណកអនេកេហវតមហេខេតេភូមិយាចាយន្តតេវិជលថលវិសមេយៈកកន្ធម្មអនេកេតន្តន្តាសន្តិកេ
យំមុនិវរៈវចនំសាធាវោមេសុនន្តោធម្មំសវនកាលោអយំភតន្តាធម្មាសវនកាលោអយំភតន្តាធម្មាសវនកាលោអយំភតន្តាអ្នកមោតាសភកវៈតោអរហតោសម្មាសម្ពន្ធាសនមោតាសភកវតោអរហតោសម្មាសម្ពន្ធាសនមោតាសភកវតោអរហតោសម្មាសម្ពន្ធាសពុទ្ធិយងសរណង្កាយឆាមិធម្មាំងសរណង្កាយឆាមិសង្ឃាំងសរណង្កាយឆាមិទុតិយំបេពន្ធាំងសរណង្កាយឆាមិទុតិយំបេធម្មាំងសរណង្កាយឆាមិទុតិយំបេសង្ឃាំងសរណង្កាយឆាមិតតិយំបេពន្ធាំងសរណង្កាយឆាមិតតិយំបេធម្មាំងសរណង្កាយឆាមិតតិយំបេសង្ឃាំងសរណង្កាយឆាមិសម្ពុទ្ធេអតវេសញ្ចទ្វាទសញ្ចសហសកេសតសហសានិណមិមិសិរសាអហង្តេសង្ឃមមញ្ចសង្ឃិញអតរេនិណមិមិហង្នមការនុភាវិនហន្ត្វាសាពេឧបតវេអនេកាអន្តរាយាពេវេញ្ញាសន្តអសេសតោសម្ពន្ធេបញ្ចបញ្ញាសតិសហសកេតាសសតសហសានិណមិមិសិរសាអហង្តេសង្ឃមមញ្ចសង្ឃអត្ថរេនិណមិមិហង្នមការានុភាវិនហន្ត្វាសាពេឧបតវេឯកាអន្តរាយយាពេវេញ្ញាសន្តអសេសតោសម្ពុទ្ធេនវតរសតេអថិចាតាលៃសសហសកេវេសតិសតសហសានិណមិអហង្តធម្មញ្ចសង្ឃញ្ចអត្ថរេនិណមិមិហង្នមការានុភាវិនហន្ត្វាសាពេអនេកាអន្តរាយាពេវេញ្ញាសន្តអសេសតោយេសន្តាសន្តិចតាទិសរណសរណាអេតលោកន្តរេវៀមមេភូមិចតេវៀកនកនកហណាបជាវដាសព្ពកាលំអេតេអាយន្តតេវៀវរកនកមយេមេរុរិយចេវសន្តោសន្តោសន្តោសហេតុំមេកាំងសមេកាំងសាពេសចកវាលេសយៈខាតេវៀចប្រមណោយ៉ាងអមហេហកតាំងបញ្ញាំងសព្វសម្មតកាំងសព្វេតាំងអនុមោទត្វាសមេគាសាសនេរតបមតរហតាហន្តអរាខាសវេសសតាសាសនាសិជាលោកាសវុធិភវតសម្បទាសាសនាពិជាលោកញ្ចតេវិរាខន្តសម្បទាសន្ធិងតោសតិសព្វេបរិវរេហអតនោអនេគាសមនិហន្តសហសព្វេញ្ញតយ៉ាងចទ្វាតសវាសានិច
ចន្តយងសសតេវកាចិរាសង្យន្តយន្តាបិណេវជានៅសមង្គលង្ចកវាលសហសេសតេសសយេនតន្តកង្កលង្កោឡាហលង្ជាតង្យវប្រមនវេសនាយ៉ាងលោកញ្ញាថាតេសេសិសាបបាបវេនាសនង្យ៉ាងសត្វាសពបតុខេហេមញ្ញចន្តាសង្ខយានរិយអេវមេតិកណោកលន្តំភានមមហេអេវមេសតាំងអេកាំងសមយ៉ាងភគវាសាវតយ៉ាងវិហរតិចេមអនាថបណ្ឌកាសអារាមេអតខោអញ្ញតរាទេវតាអភិកន្តាសតិយាអភិកន្តវណ្ណាកេវលកម្មបញ្ចេតវណ្ណអភិសេតបាយេណភគវាតេណបសង្កមេឧបសង្កមេតបាភគវន្តំអភិវាតេតបាអេតមន្តំអដ្ឋាសេកមន្តំតិថាខោសាទេវតាភគវន្តំគិរថាយៈអច្ចភិសេមពហុទេវាមនោសាចមៀងកលៀនអចន្តយងអកង្កមនាសតានំប្រុយមៀងកលមតមង្គអសេវណាចពាលៀនំបណ្ឌតានំចសេវណាចពចនិយានំអេតមៀងកលមតមង្គបដិរូបតេសវាសោចពពេចកតញ្ញថាសម្មាបណ័យតិចអេតមៀងកលមតមង្គបัญចវិន័យចសសេខេតាសភាសិតាចយាវេចាអេតមៀងកលមតមង្គមេតាបតឧបាទាននាងពតតិរាសសង្កហោអនាគលាយចកម្មន្តាកលមតមង្គទាណាញ់ចធម្មចរិយាចញាតកាណាញ់ចសង្កហោនិកម្មានិអេតមង្គកលមតមង្គអរតិវរតិបាបាមញ្ចបាណាចសញ្ញមោអបមាតោមេសអេតមង្គកលមតមង្គគារវោចនវាតោចសន្តតិញ្ញតាញ្ញតាកាលេនធម្មាសវណង្គអេតមង្គកលមតមង្គខន្តិចសោវិចាសតាសមណានញ្ញចទ្យាសនង្គកាលេនធម្មសាកាយឆាអេតមង្គកលមតមង្គតបោចប្រមចរិយាចរិយសច្ចានិទ្យាសនង្គណពៀនសច្ចកិរិយាចអេតមង្គកលមតមង្គផលថាសលកធម្មេចតាំងយាសនកម្មបតិញ្ញសោកង្គចង្ខេមង្គអេតមង្គកលមតមង្គអេតាតិសានិកាធ្វានិសាបតមបរាជិតាសាបតសាធង្កាយឆន្តិតន្តេមង្គកលមតមន្តេបដិធានតោបតហយតថាកតាសតសបារមយោទសឧបបារមយោសបារមតបារមយោបញ្ចមហាបរាជាកេតេសោចរិយាបច្ឆមាភវេកាភាវកន្តំជាតំអភិណកមនំបធានចរិយាពោធិបាលង្កេមិរវជយំសពញ្ញតញ្ញានំបដិវេធំនវលកតរធម្មេ
ពមេបតកនេអវៃចិត្តវាវេសលយាតៃសបាការន្តរេសតិយមរតੰបរតੰករន្តោស្មាអនន្តថេរវយការញ្ញចតੰកោឌិសតសហសេសចកវាលេទេវតាយសានំបដិកានហន្តយញ្ញចវេសលយំពុរេរោគិមនោសទ្ធោភេកសੰភោតੰទេវេថាប្រយ៉ាងខបមន្តរធិបេសបរតੰតੰភានណមេហេយនិតភូតានិសមាតានភូមិអនិវយនវៈអន្តលខេតថាកតੰទេវមនោសពោចតੰពុធំនមាសាមសវៈតហន្តយនិតភូតានិសមាកតੰភូមិអនិវយនវៈអន្តលខេតថាកតੰទេវមនោសាមសវៈតហន្តយនិតភូតានិសមាកតੰភូមិអនិវយនវៈអន្តលខេតថាកតੰទេវមនោសពោចតੰសវៈតហន្តយាសានុភវតោយាខានេវតាសន្តភើសណង្យមហិជាវិញ្ញាញ់ចន្តោរតន្តវមតន្តតោសខាំងសុបតិសតោចបាបង្កញ្ចនបាសតិអេវមេតិកណោបេតੰបរតន្តំភានណមេករណយមតកុសលេណយន្តំសន្តំបតំអភិសមេចសកោឧជោចសហោជោចសវេចោចាសមតុអនតមេនិសន្តោសកោចសភេរោបកាយចោចសលហុកវតិសន្តន្ត្រយោចនបកោចអបកេភោកលេសអនន្តកថនចខន្តសមាចរេកញ្ចយេនវញ្ញោបរេសុគណោវិខេមណោហន្តសាបតសត្តាភវន្តសុខេតាតានបរោបរង្គនិកោបេតនាតិមញ្ញតកញ្ចចនង្កញ្ចជារសនាបនិកសញ្ញានិយមញ្ញសតោកមៃចៃយមេតាយថានយ៉ាងបតតੰអាយសាឯកបតមនរខេអេវង្គសាវភូតេសមេនសੰភាវយេអបរមណង្គអបរមណង្គមេតញ្ចសាបលកាស្មង្នានសੰភវយេអបរមណង្គអធាងអធោចតរយញ្ចអសੰអវេរង្គអសបតង្តតញ្ចរង្គនិសន្នោវ្យសយន្នោវ្យយវតាសិវកតមថោអេតੰសតੰអថាថយប្រមមេតੰអតមេហតតញ្ចអនបកមសៃលវតាសនេនសੰបន្នោកម្មេសវនយកេធាងកេបសអាយ៉ាងប៉ុណ្ណរ៉េតៃតេពីហុងសហសម្ភិណមិតសាវឋានតាំងក្រេមេខលាំងអតតខរសសេនមៀរាំងទានិតិធម្មវិធិនិមតវាមនន្តតន្តេចសាបវតតេចយមង្គលានមៀរិយតេរេកម្មបិយោចិត្តសាបរតាំងខរំបណាលវកម្មធម្មខតយាខាងខន្តៃសតន្តវិធិនិចតវាមនន្តតន្តេចសាបវតតេចយមង្គលានិកិច្ចវរងអតមតពតាំងទាវកច្ចាកម្មសណៃវសតិរណន្តាំង
មេតំពុសេកវិធិនាចិត្តវាមនន្តតន្តេចសាបវតតេចយមៀងកលៀនអុខតខាតកមតហថាសធិរណន្តំទយោចនបឋមកលិមលវន្តំអធិបសង្កថាមេណោចិត្តវាមនន្តតន្តេចសាបវតតេចយមៀងកលៀនកាធ្វានកាធមតរងអវកាបិណៃយាចញ្ចាយតយថាវចនាំងចនកាយមៃចេសន្តេណសានវិធិនាចិត្តវាមនន្តតន្តេចសាបវតតេចយមៀងកលៀសាវិហាយយមតិសាចកវាតតេតងវាទិអភិរោបតមនងអតិអន្តភូតាំងបញ្ញាបតិបច្ចលិតោចិត្តវាមនន្តតន្តេចសាភវតតេចយមៀងកលៀនិនន្តោបណ្ណន្តបច្ចកាំងវិបត្តិងមហាថងបតេណថេរបច្ចកេណតមៀយន្តោអន្តោបតេសវិធិនាចិត្តវាមនន្តតន្តេចសាភវតតេចយមៀងកលៀនអតតបច្ចកេណសតតហថងប្រមាំងវិសាទិចតមតិបកាបធានណាញាណកតេមវិធិនាចិត្តវាមនន្តតន្តេចសាភវតតេចយមៀងកលៀនអេតាបពតចយមៀងកលអតគិថាយោវិចណោចិនតិណេសរតិមតន្តៃហេតវាណេកវិវិធានិចបតវិនិមោខាំងសខាំងយនរោសាបញ្ញោយន្តនិមតាំងអវមៀងកលាញ់ចយោចាមនិបោសកណសសតោបាបកហោទុសពណាំងអកន្តាំងនធម្មានភិវេនសង្ឃានភិវេនសមន្តតោខបតាចណតោខភយាបតាចណភយាសោកបតាចណេសោកាហន្តសាពេបបាណេណោមចាមហេហេសម្បតាំងបញ្ញសម្បតាំងសាពេតេវៀនមោតន្តសាបសម្បតិសតិយាទានាំងតតន្តសទ្ធិយសីលាំងរាខន្តសាបតិអភិវនិបរតាកតាសាពេពោធិបលបតាបច្ចេកាណញ្ចយំបលាំងអរហន្តាណញ្ចតេចេពន្ធិមេសាបសោជាយន្តោពោធិយាមូលេសក្យានាំងនន្ទវតនោអេវង វជយោហោវជយសិជាយមៀងកលេអបរាជិតបលាំងកេសេសបតវិបាករេអភិសេកេសពពោធិានាំងអាកបតោបមតតិសញ្ញខាតសមៀងកលាំងសហតតាំងសកណសមហតោសយាថាងប្រមចាយកណាំងកាយកម្មាំងវាចាកម្មាំងបតេកណាំងបតេកណាំងមនោកម្មាំងបនិធិតេបតេកណាបតេកណានកាត្វានលផន្តន្តេបតេកណេភវៈទសពមៀងកលាំងមៀងកតំពួងចោមានដនិរៈខន្តសាបតេវតាសូមទេវតាទាំងអង្គបៃបៃរសានៅអ្នកសពពោធិអនុភាវេអ្នកដោយអនុភាពនៃប្រពុទ្ធជាម្ចាស់រាល់ព្រះអង្គសពដ្ឋមាអនុភាវេអ្នកដោយអនុភាពប្រសាទពុទ្ធសពសង្ឃាអនុភាវេអ្នកដោយអនុភាពនៃប្រសង្ឃពុទ្ធសទ្យាសោថៃប្រវន្តតេសួស្តីទាំងឡាយមានដល់អ្នកឲ្យបានសពកាសពវេលាណាស់ចឹងបន្តបន្តពីណាស់ចម្រើននៅព្រះបរិត្តនេះហើយខ្ញុំកណាអាភិសុំលើកនៅហេតុដែលនាំមកកើតបុណ្យមាន3យ៉ាងកណាហេតុដែលនាំមកកើតបុណ្យនឹងមាន3យ៉ាងគឺទី1
ប្រសាទោមានចិត្តជ្រះថ្លាណាមានចិត្តជ្រះថ្លាក្នុងការសន្សំកុសលមានចិត្តជ្រះថ្លាក្នុងការធ្វើទានហើយបានកំចាត់នៅមច្ឆរិយៈគិលះទ្រពសម្បត្តិលះទ្រពសម្បត្តិឲ្យទៅជាទានជាហេតុនាំឲ្យកើតបុណ្យជាហេតុនាំឲ្យកើតបុណ្យព្រោះយើងនឹងបានលះនៅទ្រពសម្បត្តិទាំងឡាយណាលះនៅទ្រពសម្បត្តិនឹងឲ្យជាទានណាជួយដល់អ្នកក្រណាជួយត្រទ្រង់នៅព្រះពុទ្ធសាសនាជួយកសាងនៅសាលាជួយកសាងនៅវិហារជួយកសាងនៅរបស់ផ្សេងផ្សេងណាហ្នឹងគឺឈ្មោះថាលះណាលះទ្រពសម្បត្តិឲ្យជាទានណាគឺទាននេះគឺបានបុណ្យច្រើនណាញោមណាបានបុណ្យច្រើនគឺបើយើងមិននៅជាប់ចម្ពាក់យើងមិននៅជាប់ចម្ពាក់ជាមួយនឹងរបស់អស់ទាំងហ្នឹងគឺល្អណាគឺល្អចេះលះបង់ធ្វើជាទានណាដើម្បីឲ្យរួចចាក់ផុតទុកទៅមុខទៀតណាឲ្យរួចចាក់ផុតទុកទាំងជាតិនេះនិងជាតិមុខណាបើបនយើងខ្លាំងគឺអាចរួចជាតិនេះអាចឲ្យផលនៅជាតិនេះតែបើបនយើងតិចអាចឲ្យផលនៅជាតិក្រោយណាគឺមានអញ្ចឹងត្រូវមានប្រសាទោគឺមានចិត្តជ្រះថ្លាណាគឺមានចិត្តជ្រះថ្លាក្នុងបុណ្យកុសលឃើញគេធ្វើបុណ្យលន់យើងនឹងបើមិនទៅធ្វើបុណ្យនឹងគេមិននឹងបានឧទ្ទិសបុណ្យកុសលនឹងឲ្យទៅញាតឲ្យទៅញាតទាំង7សណ្ឋានយើងឲ្យទៅញាតដែលគាត់បានចែកឋានទៅហើយនោះណាបើយើងមិនទៅឲ្យគាត់ទេសួរថាគាត់នឹងបានណាបានបើគាត់បានឡើងទៅឋានដល់សុខទៅនឹងមិនជាអ្វីខ្លាចតែគាត់នឹងធ្លាក់ណាធ្លាក់ទៅណានរកប្រែតទេរិឆានអសុរកាយជាដើមនឹងគឺខ្លាចតែគាត់ធ្លាក់ទៅនឹងយើងដល់ពេលយើងអត់បានឧទ្ទិសបុណ្យកុសលឲ្យគាត់គាត់មានបុណ្យកុសលណាគាត់បានអីនឹងធ្វើទានទៀតព្រោះនៅក្នុងនរកនោះគឺមិនអាចណាគឺមិនមាននរណាមួយដែលអាចជួយគ្នាបានទេណានៅក្នុងនរកនោះគឺម្នាក់សិតតែក្តៅក្រហាយទាំងអស់ណាសិតតែក្តៅក្រហាយទាំងអស់ព្រោះណាអំពើកម្មណាដោយអនីផលកម្មនៅក្នុងនរកគឺមានតែបាបហ្នឹងគឺមានតែសេចក្តីទុកមានសេចក្តីទុករាល់រាល់ថ្ងៃជារៀងរហូតតតែអស់នៅកម្មនោះតតែអស់នៅកម្មនោះបានណាបានរួចចាក់ផុតទុកបានរួចផុតពីនងមកណាហើយបើគាត់នឹងគ្មានបុណ្យកុសលជួយត្រទ្រង់ទេបាបហ្នឹងគឺនៅយូរណាស់ណានៅយូរណាស់គឺអញ្ចឹងយើងត្រូវណាយើងជ្រះថ្លាយើងបានបុណ្យកុសលខ្លួនឯងហើយយើងបានឧទ្ទិសកុសលឲ្យញាតិទៀតណាឲ្យញាតិឧទ្ទិសនៅបុណ្យទាំងឡាយហ្នឹងឲ្យញាតិបានរួចចាក់ផុតទុកដែរណាអញ្ចឹងប្រសាទោនេះគឺល្អណាប្រសាទោនេះគឺប្រសើរណាណាគឺប្រសើរណាមានចិត្តជ្រះថ្លានៅក្នុងបុណ្យកុសលហ្នឹងគឺប្រសើរណាអាចនាំឲ្យយើងហ្នឹងរួចចាក់ផុតទុកបានណាឲ្យយើងនឹងរួចចាក់ផុតទុកបានហើយមួយទៀតគឺទី2សង្វេតោ
សង សង វេកូមានចិត្តតក់ស្លុតមានចិត្តតក់ស្លុតបើកាលណាបើចិត្តយើងតក់ស្លុតចំពោះសត្វចំពោះសត្វនិងសង្ខារក្នុងលោកទាំងអស់ថាជាសភាវៈមិនទៀងទាត់ការត្រេះរិះសង្វេកការត្រង់រិះសង្វេកដល់សង្ខារមិនទៀងនោះឈ្មោះថាជាអ្នកមិនប្រមាទឈ្មោះថាជាអ្នកមិនប្រមាទការប្រមាទនេះជាផ្លូវនៃព្រះការមិនប្រមាទនេះគឺជាផ្លូវនៃព្រះនិព្វានណាព្រះសម្មាសម្ពុទ្ធបានសម្ដែងបញ្ជាក់ថាជាហេតុនាំឲ្យកើតបុណ្យដែរណាជាហេតុនាំឲ្យកើតបុណ្យដែរនៅក្នុងនេះតការតក់ស្លុតនៅក្នុងសង្ខារនេះគឺការវល់កើតវល់ស្លាប់ណាឃើញកើតហើយក៏ស្លាប់ស្លាប់ទៅវិញហ្នឹងដល់ពេលជាងការទៅទៅកើតនៅក្នុងឋាននរកជាការទៅកើតនៅនរកប្រេតទេរិឆានអសុរកាយជាដើមជាការទៅទៅកើតនៅទៅក្នុងដល់ពេលអស់កម្មពីក្នុងមកមកកើតនៅនេះនៅមកកើតនៅឋានមនុស្សលោកទៀតនៅតែវល់កើតវល់ស្លាប់វល់កើតវល់ស្លាប់ស្លាប់ហើយកើតកើតហើយស្លាប់ណាគឺវល់ណាវល់រហូតណាគឺវល់រហូតព្រៀបបានទៅដូចនឹងកង់អាទិសចឹងខ្ញុំព្រៀបបានទៅដូចនឹងកង់អាទិសកង់អាទិសវល់ចុះវល់ឡើងនៅអដែលណាកង់អាទិសមានទៅណាផងកង់អាទិសនៅទៅកង់អាទិសមានស្អីផងអញ្ចឹងសង្ខារធនេះគឺមានសង្ខារកើតក្នុងលោកទាំងអស់កើតក្នុងចំពោះសត្វនិងសង្ខារនេះក្នុងលោកទាំងអស់ណានៅក្នុងលោកទាំងអស់ថាជាសភាវៈមិនទៀងណាមិនទៀងព្រោះយើងមិនអាចកំណត់ណាគឺមិនទៀងទេមិនដឹងថាយើងនឹងស្លាប់នៅថ្ងៃណាណាធ្វើបុណ្យបើយើងបានធ្វើបុណ្យកុសលទៅណាធ្វើបុណ្យកុសលទៅស្លាប់ទៅទៅកើតនៅកន្លែងដឹកសក់ទៅអ្នកដែលមិនធ្វើមិនបានធ្វើប្រព្រឹត្តល្អហ្នឹងប្រព្រឹត្តតែអាក្រក់ហ្នឹងគឺស្លាប់ទៅតែកើតនៅកន្លែងដែរជាទីណាកើតຕົកណាជាទីកើតຕົកដល់ពេលណាដល់ពេលយើងភ័យណាយើងភ័យតក់ស្លុតនៅក្នុងសង្ខារហ្នឹងទៅគឺយើងចេះណាយើងចេះធ្វើបុណ្យយើងចេះធ្វើបុណ្យធ្វើទានសន្សំកុសលនឹងកុំឲ្យវាធ្លាក់ទៅអាកន្លែងដែរជាឋានដែលឋានຕົកណាជាកន្លែងដែលមានទុក្ខហ្នឹងយើងត្រូវជៀសវាងឲ្យបានយើងត្រូវជៀសវាងមិនត្រូវដើរចូលមិនត្រូវដើរចូលកន្លែងដែលគេហាមហ្នឹងទេណាកន្លែងហ្នឹងគេហាមហ្នឹងទេព្រោះបើយើងចូលទៅគឺវានាំហេតុវានាំហេតុឲ្យយើងហ្នឹងណាកើតឈឺចាប់ខ្លោចផ្សាតែខ្លួនឯងណាតែខ្លួនឯងព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងនៅព្រះធម៌ដើម្បីប្រោសនៅសត្វណាហើយបើសត្វមិនដើរតាមសួរថាព្រះសម្មាសម្ពុទ្ធប្រោសបានទេណាឲ្យប្រព្រឹត្តតាមនឹងបើយើងមិនប្រព្រឹត្តតាមសួរថាបានទេណាគឺអត់បានណាគឺអត់បានអញ្ចឹងក្នុងភាសាតោក៏ដោយក្នុងសង្វេគោក៏ដោយគឺត្រូវណាគឺត្រូវមានទាំងគឺមានទាំងពីរជ្រះថ្លាផងតក់ស្លុតផងយើងជ្រះថ្លាយើងជ្រះថ្លាក្នុងបុណ្យកុសលយើងតក់ស្លុតតក់ស្លុតក្នុងសង្ខារនេះគឺវាកើតចាស់ឈឺស្លាប់ណាកើតហើយ
ណាវល់ពីកើតទៅស្លាប់ស្លាប់ហើយកើតទៀតតែកើតហ្នឹងគឺជាការទៅតែកើតជាកើតនៅកន្លែងសុខទៅជាការទៅកើតទៅកន្លែងຕົកទៅគឺកើតផ្សេងផ្សេងគ្នាដោយអំណាចនិផលបុណ្យណាហើយទី3ហ្នឹងគឺទេសុចចរិតាតោសិទេសុចរិតាមានសេចក្តីស្អាតដោយកាយវិចាណាមានសេចក្តីស្អាតដោយកាយវិចាគឺយើងត្រូវណាត្រូវសម្អាតនៅកាយវិចាហ្នឹងឲ្យល្អណាឲ្យល្អម្យ៉ាងទៀតកាលបើនរជនជាតិក្រហមបុរសស្ត្រីឯណាមានការបរិសុទ្ធស្អាតដោយកាយវិចាចិត្តក៏ជាហេតុបណ្ដាឲ្យណាបណ្ដាឲ្យទៅកើតណាបណ្ដាឲ្យកើតជាបុណ្យកើតទៅជាបុណ្យព្រោះកាយវិចាចិត្តនេះជាប្រភពសម្រាប់កើតបុណ្យណាប្រភពសម្រាប់កើតបុណ្យកាលបើទ្វាទាំង3នេះស្អាតហើយបុណ្យក៏កើតព្រមជាមួយគ្នាណាអពុពាំងមិនមុនអចរិមាំងអចរិមាំងមិនក្រោយមានន័យថាក្នុងណាក្នុងក្នុងការមានសេចក្តីស្អាតកាយវិចារចិត្តហ្នឹងគឺណាបើយើងប្រព្រឹត្តបានហើយគឺបុណ្យនឹងកើតព្រមគ្នាណាគឺកើតព្រមគ្នាព្រោះបុណ្យទាំងឡាយបុណ្យទាំងឡាយត្រូវកើតព្រមដោយការយើងធ្វើអំពើល្អណាយើងធ្វើអំពើល្អទើបកើតបុណ្យណាគឺកើតព្រមគ្នាជាមួយនឹងយើងប្រព្រឹត្តល្អណាគឺយើងមានសេចក្តីជ្រះថ្លាយើងមានចិត្តតក់ស្លុតណាគឺមានចិត្តតក់សុតភ័យខ្លាចក្នុងការវល់កើតវល់ស្លាប់នៅក្នុងសង្ខារហ្នឹងក្នុងសង្ខារហ្នឹងហើយមួយទៀតគឺសេចក្តីស្អាតដោយកាយវិចារចិត្តស្អាតដោយកាយវិចារចិត្តហ្នឹងយើងធ្វើបុណ្យយើងធ្វើបុណ្យក៏ស្អាតយើងធ្វើបុណ្យហ្នឹងក៏ស្អាតណាយើងរៀបចំខ្លួនទៅធ្វើបុណ្យហ្នឹងណាហើយយើងមានវិចារណាមានវិចារទុនភ្លុនកាយគឺក្រាបសំពះណាក្រាបប្រណមចំពោះមិនថាព្រះសម្មាសម្ពុទ្ធទេគឺឪពុកម្ដាយណាឪពុកម្ដាយយាយតាណាចាស់ព្រឹទ្ធាចារ្យក៏យើងអាចបន្ទន់នៅកាយវិចារចិត្តនេះដែរណាយើងមានវិចារទន់ភ្លន់យើងមានចិត្តណាយើងមានចិត្តបរិសុទ្ធក្នុងការសន្សំបុណ្យកុសលនឹងណាមានចិត្តបរិសុទ្ធក្នុងការសន្សំកុសលនឹងគឺបើយើងអាចណាបើយើងអាចធ្វើបានក្នុងសង្គមក៏គេចូលចិត្តយើងណាក្នុងសង្គមក៏គេចូលចិត្តយើងក្នុងសង្គមហ្នឹងគេគោរពស្រឡាញ់យើងញាតិចិត្តខាងហ្នឹងគោរពយើងស្រឡាញ់យើងរាប់អានយើងដល់ពេលយើងនឹងធ្វើល្អគេតែងតែគោរពស្រឡាញ់រាប់អានណាហើយចុះបើយើងធ្វើអំពើអាក្រក់ណាមានពីណាគេមកស្រឡាញ់មានពីណាគេមករាប់អានជាមួយយើងណាដោយសារអីដោយសារយើងធ្វើអំពើអាក្រក់បើយើងធ្វើអំពើនៅអំពើល្អហ្នឹងគឺគេតែងគោរពស្រឡាញ់យើងជាធម្មតាណាគោរពស្រឡាញ់យើងជាធម្មតាឲ្យតម្លៃយើងណាឲ្យតម្លៃយើងហើយយើងក៏មានគេឈ្មោះណាគេឈ្មោះល្អ
ល្អប្រសើរមិនមានគេឈ្មោះអសោចមិនមានគេឈ្មោះអសោចយើងណាអញ្ចឹងណាហើយដំណមកកើតបុណ្យហ្នឹងគឺមាន3យ៉ាងហ្នឹងណាទី1គឺបសាតោមានចិត្តជ្រះថ្លាទី2គឺសង្វេកសង្វេកោមានចិត្តតក់ស្លុតទី3តេសុចរិតាមានសេចក្តីស្អាតកាយវាចាចិត្តណាទាំង3នេះបើយើងប្រព្រឹត្តបានគឺនាំឲ្យយើងកើតបុណ្យកើតបុណ្យអាចផុតទុក្ខណាអាចផុតទុក្ខយើងប្រព្រឹត្តទៅមិនថាធ្វើបុណ្យជាមួយនរណាគឺណាគឺយើងមិនសំខាន់យើងនឹងចេះធ្វើបុណ្យធ្វើបុណ្យជាមួយសង្ឃជាមួយព្រះសង្ឃណាធ្វើបុណ្យជាមួយនឹងលោកយាយលោកតាធ្វើបុណ្យជាមួយឪពុកម្ដាយណាធ្វើបុណ្យជាមួយអ្នកក្រណាអ្នកសុំទានណាធ្វើបុណ្យបែបនេះគឺបានបុណ្យច្រើនណាបានបុណ្យច្រើនដល់យើងជួយណាជួយសង្គ្រោះគេណាជួយសង្គ្រោះគេហើយយើងនឹងគឺមានចិត្តជ្រះថ្លានៅក្នុងនឹងដែរបានយើងអាចធ្វើរឿងទាំងអស់នឹងកើតធ្វើបុណ្យនឹងកើតយើងភ័យតក់ស្លុតយើងខ្លាចបានយើងនឹងធ្វើបុណ្យខំធ្វើបុណ្យធ្វើទានណាអ្នកណាននិយាយអីក៏និយាយទៅសំខាន់បើយើងមិនខុសគឺយើងមិនទទួលរឿងទាំងអស់នឹងបើយើងមិនខុសយើងមិនទទួលបើយើងទទួលយើងតបនឹងគេវិញមានន័យថាយើងនឹងណាមានន័យថាយើងខុសមែនណាមានន័យថាយើងខុសមែនណាហេតុដែលនាំឲ្យកើតបុណ្យនេះគឺមាន3យ៉ាងហ្នឹងណាអញ្ចឹងខ្ញុំកណាសូមជួបរួមតែប៉ុណ្ណេះណាអញ្ចឹងគណៈសូមបញ្ចប់តែប៉ុណ្ណេះចុះណាសូមបញ្ចប់តែប៉ុណ្ណេះគណៈសូមផ្សាយនៅមេត្តាចិត្តគ្រប់អង្គនិងគ្រប់គ្នាទុក្ខបតាចនិតទុក្ខភយបតាចនិភយសោកបតាចនិសោកាហន្តសាពេបេបាណេណោសត្វទាំងឡាយទាំងពួងដែលដល់ឲ្យនៅសេចក្តីតងសូមឲ្យជាសត្វបាត់សេចក្តីតងទៅដែលដល់ឲ្យនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ឲ្យនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅអងសូមអនុមោទនីសូមអនុមោទនីក្នុងការនមស្ការនិងចម្រើនព្រះបរិត្តណានឹងណាសំដែងនៅព្រះធម៌សូមអនុមោទនីសូមអនុមោទនីបនសាធុ